ធំពេកមិនដឹងបោះជ្រុងណាទៅជ្រុងណីទេអ្នកនិយាយពីសម្ញាំសម្ញាំដល់ហើយផ្ទះធំពេកក៏ពិបាកផ្ទះទូចក៏ពិបាកអោនអោនយូយូដូចចង់ជាប់ចង្កេះបើគេហ៎ស្អីគេអាអាខ្លែងហើយគួតគួតចឹងហ៎លេងសើចមួយបងឯងចឹងលេងសើចបាញ់ក្បាលឯងចឹងហ៎មិនក្បាលណាមានវែងទេអញចង់និយាយថាឲ្យហែងលេងឲ្យដឹងថាអញបងហែងផងមិនកុំលើចឹងគេដឹងអាបងបានលេងទៅលេងគេមិនគេវាយនិយាយលេងឲ្យវាសមរម្យកុំលេងឯណាមកមកអោបហែងអោបមិនមែនហ្នឹងអោបអោបមិនអោបភ្លាត់ទៀតណាតែលោដាក់ដៃឲ្យបើភ្លាត់អោបមិនញោមទៀតភ្លីភ្លើភ្លីភ្លើហែងប៉ុណ្ណាណៃឲ្យលេងឈួតឈួតនេះប៉ុណ្ណាណៃគេលេងអាស្ទីលប៉ុណ្ណាណៃហ្នឹងហែងវាធំហើយនឹងឲ្យធំអត់ចង់ហ្នឹងហែងបងហែងដឹងហែងងាប់ទៅប្រាប់ហើយអូយបងបានហៀកហែងអោបអាណាមិញអោបក្រមនេះមកអោបក្រមមិននេះគ្នាក្រមខ្ញុំជាបងពិសោះឯងអោបឲ្យដឹងប្រពន្ធអញប្រពន្ធឯងបងយកពូឯងអោបបងឯងអោបមិនហ៎អញអោបតែគេប្តីប្រពន្ធគេអោបមិនក៏ដឹងហែងគេសួរនាំច្រើនហ៎អញអញអោបតែដឹងប្រពន្ធអញប្រពន្ធរបស់ឯងអោបចឹងហ៎អោបធូធូអោបលែនទៀតណាអញមិនប្រពន្ធឯងអោបណែនមិនមាននេះអោបឯងធូធូយ៉ាងអោយទៅអញអោបតែដឹងអញអោបតែដឹងឯងអោបបានចេះតែអោបទៅណោះអោបយូប្រយ័ត្នត្រូវអាមើលសក់ក្បាលអោបប្រពន្ធអញបានមិនប្រែតំងំហ៎អញអោបប្រពន្ធអញបានចុះណាថាឲ្យអោបទៀតទៅហើយសួរមុខប្រខែលឯងរកប្រពន្ធបានដែរប្រពន្ធបងណាហ៎មុខឯងចឹងឯងបើសិនរកប្រពន្ធមិនបានមុខប៉ុណ្ណេះទេមុខមិនចាមុខខែលឯងនេះមើលមុខលើអត់ខ្លែនទេបាទមុខឯងដូចប្រឆេះសគៀងចឹងណាតែចាំមុខឯងដូចឯងទេហ៎ដូចប្រឆេះទៀនអោបបានចេះតែអោបទៅឯមិនបាត់នឹងទៅមកអរយទេបាត់ត្រឹមហ្នឹងហងឯបាត់គេអោបប្រពន្ធអញក៏រឿងបោះអូនអោឯងដល់បោះអូយសុំទោសធ្លាក់តបងអានឹងលោកផ្លែកផ្លែកមួយយ៉ាក់ហ្នឹងវិញអើយធម្មតាប្តីប្រពន្ធគេស្រឡាញ់គ្នាយើងជួយអោទៅបើឃើញគេឆ្លោះគ្នាយើងជួយហៅអោបរំទៅហើយមែនហើយជួយគាត់អញមើលគិតម៉េចបាទខ្ញុំមកខាងនឹករបងទៅចិត្តពេកឯងមើលកាន់តែចាំបាច់កាន់ថ្មណាថ្មសលៀងក្បတ်ហ្នឹងគេមកធ្វើអីថ្មសលៀងក្បတ်ឯងកាន់ໄວហេទុកគ្រាន់វាយស្កែនេះក៏ផ្លូវខ្លាំងណាវាយថ្មអត់បាក់នៅនឹងមានស្កែណានៅនឹងមានស្កែហេណាគេស្កែនេះនៅនឹងមានស្កែអត់ស្កែណាហើយខ្លាចមើលបងឯងស្កែអេឯងទុកតែបងទៅអញឲ្យឈរខាងនេះអូអូណាឈរទៅខ្លាញ់ឈរខាងនេះអញឲ្យឈរជិតមុនអញឈរមិនយ៉ាហែងក៏ឈរខាងនេះបាទសាច់បានស៊ីចាំទូកអាទុកខាន់ឲ្យក្មេងៗមើលហើយតែចេះហែងបានស៊ីសាច់ដឹងអីថាយើតើទាត់ថ្មលេងហែងខ្លាំងហ៎មិនលបងអញវាឆ្ងល់អញកំពូលអ្នកឆោយចាមានអាណាមុំមកដាក់ឆ្នាំអញអើបងដាក់ឆ្នាំយកលុយអញអស់លីងហ្មងចប់អញដឹងខ្លួនឡើយអញថាឯងបើអញចំណាំមុខអាដល់ងប់ឯងកាលយប់មិញអាផ្លាក់លុយគេបានហើយហ្នឹងឆ្ងលួចបងអញឆក់បងបានមកបានហើយយកលុយយើងយកមកដាក់កប៉ៅនេះអាបកាច់ណាមកលួចដាក់ឆ្នាំអញត្រឡប់អត់ដឹងខ្លួនទេមកយកលុយអស់លីងចប់យប់មិញតិចលបងទៅយប់មិញខ្ញុំដាក់ឆ្នាំបានលុយម្នាក់ណោះលងិតលងិតហ្នឹងឯងងិតងិតខ្ញុំវាយ4ថ្ងៃទៀតអូពីក្រោយ4ថ្ងៃហ្នឹងឯងបងឯងទេចឹងមកអញចេះឆ្លដៃធ្ងន់ម្ល៉េះអូយប់មិញមកកប៉ៅបបលុយលុយម៉ាញ់អ្ហ៎លុយបានវិញអស់លីងហើយវិញមកយកចាយអស់ហ่าមិនចាយទេយកណាធ្វើមាស
ឯណាមានខ្ញុំអញឬអញអូចូលក្រៅខែអស់ជុំមិញចុំចាំងអីវ៉ាណឹងឯងឃើញទេវាចូលក្រៅខែអញអត់ខឹងទេជុំមិញច្រឡំឲ្យលុយខឹងអីថា10រៀលហូតមកសក្តា100ឯងឲ្យខ្ញុំខឹងមិនបើគាត់មិនមែនប្តីខ្ញុំផងណាបងឯងមើលថ្ងៃមុនហ្នឹងថ្ងៃមុនខ្ញុំបងឯងខ្ញុំទៅលួចគេគាត់អង្គុយក៏មានស្ទីលដែរអាអញថ្ងៃមុនមិនអញទៅលួចគេអើឯងឡៃរៀកនោះអញទៅដល់ចូលផ្ទះគេបាច់អញទៅលួចបើយប់ប្រុសលួចអត់ឃើញយ៉ាងអញឈប់លួចអញប្លន់ម្ដងហើយប្លន់បានអីបើរលួយមិនឃើញផងប្លន់យើងលួចមិនម្ចាស់គេអត់ដឹងអើរលួយអត់ឃើញដាស់ម្ចាស់គេប្លន់ប្លន់មិនបានហីបងគេដឹងមិនហៅប្លន់ប្លានមកគេយកលុយឲ្យមកកព្លុះគាត់អញ្ចឹងយកលុយបានគេហៅបលីហឺហៅបលីនេះអីហៅបលីចេញមកសិតតែបលីមែនអត់ទៅហៅបលីចេញបលីអត់ចេញថ្ងៃមុនគេហៅបលីចេញមកសិតមេបឃុំដល់ចេញបលីខ្ញុំខ្លាចបលីពេករត់ទៅក្រួយទៀះប្រុចអារត់ដល់ជិត100ម៉ែត្រហ្នឹងដល់ឃើញសិតតែកពុះខ្មោចចឹងខ្ញុំរត់មកឲ្យប៉លីសចាប់មកឡាយខ្មោចពេកនោះហើយតែងអត់ដល់អញទេថ្ងៃមុនហេតុអីគេក៏ខ្លាំងម្ល៉េះថ្ងៃមុនខ្ញុំវាយគឺយកលុយវាយយកលុយប៉លីសដាញ់អូដាញ់វឹកវឹកដល់ពេលមកទទួលឃើញប៉លីសរត់មកវិញរត់ធ្វើអីអាលីកាអីបានរត់មកវិញខ្លាចមេញផ្ទះបាញ់អូលុយទួលព្រៀបព្រៀបព្រៀបអូប៉លីសកាន់ដៃកាន់កភ្លើងអញសាយអត់ទាន់ទេអាណែអាឡាជួយគិតអញណាល្បិចទាំងប្រមាណគេដឹងអស់ហើយអាក្បួនដាក់លុយអូសតាមខ្នល់អីនេះអាឈូកតាមផ្លូវហ្នឹងក៏គេដឹងដែរតែអីហ្នឹងគេដឹងអស់ហើយដឹងអស់ហើយអាបោះមាសប្រោកដូរយកមាសថ្មីនេះគេដឹងអស់ហើយអាស្ទីលអីគេស្រីស្អាតឈរតាក់ម៉ួយក៏គេដឹងដែរមែនទេអីបោះហ្នឹងអាណាតាក់ម៉ួយពីមុនមកយើងមិនធ្វើល្បិចអញ្ចឹងអើខ្ញុំអ្នកតាក់នោះឥឡូវអញមានល្បិចមួយទៀតមកល្បិចមកយូអញមានឪពុកប្រពន្ធអញហ៎អូយឯងបងរឿងអីឲ្យប្រពន្ធអញចេញរស់ស៊ីម្ដងហេអញចាំយូឲ្យស្រីឡើងឯងអាស្រីរស់បានយើងប្រុសឯងឯងកុំយូខ្ញុំទៅពាក់ពន្ធមួយខ្ញុំអត់ទេមិនយូទៅពាក់ទេយូទៅធ្វើល្បិចនឹងហើយខ្ញុំអត់ខ្សែបគប់មួយឯងអញ្ចឹងទេអោនក្បាលអោនមកអោនអញសិតអោនទៅគៀកមកអោនគៀកខ្ញុំអោននោះអោនមិនទីនេះបាក់សັບនឹងនិយាយចេះហមលឺអាចខ្វាច់លឺអញអោននោះអូយឯងក៏រឿងក៏សម្ងាត់មិនវិញអោនទៅលឺហ៎លឺហ៎លឺអត់និយាយនៅហើយលឺអត់លឺអីហើយលឺអត់មិញហ្នឹងអត់លឺអីលឺតាមអីបើអញអត់និយាយផងនៅវិញទៅលឺស្អីស្ទីតមកតាមក្រុមហ៎ខ្សាប់មែនតើណាណាអឺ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 ពីម្ដងពីរពីរដង4អឺអាយបើថាមិនបានអាចឲ្យពុះក្បាលអាចមែនណាល្បងមកប្រកាសអើខេឯងផ្លែព្រៃជើងព្រួលពីណាវាបាទអញពីណានេះហេទៅងោកនេះហេអញបឆោតស្អាមឲ្យវាយឆ្វេងអូគេចែកគេចែកទឹះគ្នាចែកទឹះគ្នាអញ្ចឹងហ៎ប៉ុណ្ណេះគេខ្សាប់មិនហ្នឹងដឹងហ្នឹងអឺណាចាំខ្ញុំប្រាប់បន្តទៀតឯងអេហើយចុះជីកកង់អត់លុបប្រពន្ធទៅទេឯងក្បាលអាណាសក់អាហ្នឹងអូបើក្បាលអាណាសក់អាហ្នឹងមើលក្បាលខ្លួនឯងសក់អាណាចុះអស់លេងឯសក់គេហៅថាសក់វាអត់កំណត់ឈឺប្រហែលខែឥឡូវធ្លាក់មកដល់ខ្ញុំម្ដងចែកនេះឈឺទៅមកលេងនឹងទៅមិនចេញពីពេទ្យសម្ដេចអើមិញហ្នឹងណែអាការឈឺការជានឹងបើយើងអត់ឈឺមានអាណាឈឺខ្មោចដែរឈឺអីហីចាំបាច់ធ្វើមាត់ស្ញាញ់វាអត់ឈឺទេព្រលឹមឡើងយើងហាត់ប្រានដើម្បីកាយសម្ប
បទាយើងវាល្អអើចឹងបាទងាកកេះងាកកេះអាឈប់ប៉ុណ្ណឹងឯងកេះទៀតវាធម្មតាតែយើងខ្ជិលដេកទៅមុខសំបីតាដេកយប់ឯងគ្រាន់តែបត់ជើងតូចទៅក៏រោមដាក់កទេដែរខ្ញុំមិនទេកេះកេះគ្រាន់គេមិននិយាយរកធ្វើឯងងើដល់គេរៀងថាឲ្យមួយដាច់មាត់ទៅបានធ្វើស្ងៀមយេបែកនេះវៃជួអអស្អប់អាចាស់ជួចឹងតាមានកទូនហ៎ឯលំមីមូលវិថៃម៉េចហៃហៃកូនថៃអើយកូនអញមុខស្រៀងអញហើយល្បាក់អញដែរកូនមើលនិយាយមើលវាមានរឿងអីម៉ែហ៎មួយនៅចិត្តផ្ទះយើងឈ្មោះវាចន្ទធូណាអ្ហ៎ឈ្មោះវាមីចន្ទធូណាថៃកាយអើវាកាគេថៃអើណែអាយុអាយុវាប៉ិនញ៉ុអាយុវាប្រហែលញោមដែរវាកាអញ្ចឹងទៅរើសសបកកំប៉ុងមកកូនបានលក់អត់ចង់រងសបកំប៉ុងទេចង់ធ្វើអីវិញចាំតែចង់ធ្វើដូចម៉ែចិត្តល្មីល្មួលល្មីល្មួលនេះស្រីសរងនេះមើលអញឆ្ងល់ដល់ពោះអីធំម៉េចវិញកូនណាចាយើងស្រីឲ្យតែយើងប្រកាន់អតៈចរិតសភាពរៀបសារទៅមិនខ្វាយប្តីយក10ក៏បានដែរហេឯងហ่ะអង្គុយអង្គុយទល់កង់ឡើងទេវ៉ោះនេះខាត់តក្រោយនេះចាចង់ចេះតានេះហ្មងអើអូយកកង់មកចុះមកខ្ញុំរកកង់មិនឃើញហើយវាមិនអើអើអើឯងមើលពីម្សិលមិញខ្ញុំមិនទៅរៀនហើយហើយហើយដល់ពេលខ្ញុំស្លៀកពាក់ហើយអោះខ្ញុំមើលកង់ស្រាប់កង់ធ្លាយហើយម៉េចហើយដល់ពេលខ្ញុំភ័យខ្លាចទៅរៀនអត់ទាន់ខ្ញុំរត់វឹងហ្មងអឺឆាប់ដល់រត់វឹងទៅដល់កន្លែងសាលាហ្នឹងអើដួលព្រុសអឺអូងើបក៏ងើបរត់ទៀតងើបអីស្រាប់មើលសពុតប៉ើងនៅលើក្បាលអើអត់ទេសពុតប៉ើងចេញលើក្បាលមិនចេញឆ្មាខ្មៅមែនទេចេញបែនថែនណែអើឯងហាចេញបែនថែនហើយសួយឯសួយថ្ងៃហ្នឹងលេងអត់ស្លីលីអូទៅស្រាប់អញថាចាក់កូននេះវៃចេញឆ្មាខ្មៅគេឃើញអស់ហើយគេមានឃើញណាអូខ្ញុំអត់ស្លីលីអូទៅតែខ្ញុំលួចខោខ្លីឲ្យឯងស្លៀកមើលឯងមានធៀងខោខ្លីអត់អាលហើយគូនឹងលៀកដែរឯងខ្ញុំយកខោឲ្យឯងទៅខ្ញុំអាម៉ែងថាអត់ឃើញមិនខោឲ្យលហែកគូតប្រវែងណាណៃអើចុះឯងស្រីនឹងបងណាមើលមកលហែកគូតនឹងគេឃើញអស់ហើយឈប់គេឃើញគេមើលសិនមើលអូតែបែរនេះយកលីអូអញស្លៀកអញ្ចឹងតានេះឈួតអញ្ចឹងម៉ែកូននេះវៃអូយម៉ែឲ្យគាត់អញ្ចឹងគាត់ទៅដើមគ្នាដៃយ៉ាប់មកនេះនេះណាបានកុំដេកជាមួយអញណាអញប្រាប់ហើយបងបាននេះមើលគេមកអូណែអូយណែណែមានកទូចណាគេនេះໃຄណាមិនទឹកអើយអាអូនខ្ញុំឈឺពោះខ្លាំងណាស់បងប្រពន្ធខ្ញុំឈឺពោះមែនតើឥឡូវម៉ូតូធ្លាយអឺឲ្យធ្វើម៉េចទៅធ្វើម៉េចទៅក្មួយធ្វើម៉េចទៅកូនឲ្យកូនហាចេះមកអូឲ្យខ្ញុំចៃកង់ជូនប្រពន្ធទៅពេលសិនមកចាំមកស្បតតាអូមកមកនាងអូលោកឯងមកដាក់កូនគេកូនយើងលោកហើយកុំទៀបពោះកុំទៀបពោះមិនមានរកកើតហើយបលក្បាលតោះហងអមអឺអត់អីទេចាំខ្ញុំជួយជូតទៅហ៎អត់អីទេអត់អីក្បាលបវល6ត្រឡប់ហើយណាពូពូយកកង់ខ្ញុំមកនេះជិះទៅរៀនទៅសូត្រពេទ្យផ្លែទេក្មួយនេះនេះទៅពេទ្យសឹងកុំប៉ាមានឡើងកូនឡើងបើខំនេះឈប់ឈប់ឈប់ដាក់ជីដាក់ឡានម៉ូតូខ្ញុំទុកហ្នឹងបងណាងាខ្ញុំជីមិនមកមកមកដុបប្រពន្ធទៅឲ្យដល់មន្ទីរពេទ្យតែឲ្យយឺតឲ្យឆក់គាវទៀតលោកអើយអាយអ្នកធ្លាក់អើយអូយអាណិតអើយអូយអើស្រួលបោះវាវ៉ៃហាត់តែប្តីប្រពន្ធស្រឡាញ់គ្នាណាឲ្យឲ្យទៅខ្ញុំមកឲ្យជីទៅរៀនណែធ្វើប៉ុនខ្លះទៅកូនណាជួយមនុស្សទុកតរៈជួយឥឡូវម៉ូតូវាធ្លាយ៉ាងយើងទុកមកក្រោយទុកតំណាំងណាលួចទេឲ្យនៅកដាផ្លូវណែកូនណាយើងរៀនធ្វើជាមនុស្សល្អចេះជួយគ្នាអញ្ចឹងវាបានបនណាកូនមនុស្សពោះធំយើងជួយអញ្ចឹងទៅបានបនមិនរៀនតែចាំហូបបាយហូបអីแหน่
តូននឹងមែនណាអង្គេសួររបងហ្គ្លូហ្គ្លូបងតូននឹងមែនតានឹងហើយក្លាក់លេខនឹងហើយអញយល់ហើយហ៎ឲ្យទៅមើលចាស់គេបាទនឹងហើយនឹងហើយមកដល់ហើយយំមកទៅបាត់ហើយតើអូបងមីងមីងអើយអើអូមកចៃមើលពោះមើលពុកហ្នឹងអាអូនវាលេងឈឺអីហាអត់ទាន់កើតទេអើពេលបណ្ណៃទៅថាខ្ញុំនឹងខុសចំណៃញ៉ាំអីខុសឈឺអូដល់ទៅប៉ែតទៅអីបណ្ឌិតពោះហ្នឹងទៅដល់ប៉ែតបវលក្បាលត្រអូប៉ែតគេមានជំនាញដូចតែណោះនេះឲ្យឡើងជួនកង់វិញអត់អីទេណាជួយគ្នាហើយអរគុណអ៊ំពូមិញហើយអរគុណហើយសុំម៉ូតូវិញមកអូយកម៉ូតូដល់ណាបងទៅយកម៉ូតូទុកនៅអាក្លៀតលបងហ្នឹងអឺពីណាពូណាម៉ូតូតោខ្ញុំណាពូម៉ាក់វាម៉ូតូទៅណាអេឯងទុកឯណាអេខ្ញុំទុកតែហ្នឹងឯងទុកតែហ្នឹងមិនក៏មិនឃើញអោនម៉ូតូអោនធ្លាយមែនទេចាតែកង់តោបាយកង់អ៊ំទុកតែហ្នឹងឲ្យបាយកង់ទុកតែហ្នឹងពូឯងកុំលេងល្បិចអត់មានល្បិចទេយកខ្ញុំប្រដឹងណាទៅតាអោនអ៊ំមកចេះធ្វើចរិតថោកទៀតចឹងតែអ៊ំទុកហ្នឹងធំធៅណាក្មួយឥឡូវថោកខ្លាយក៏ដល់សងលួយខ្ញុំហាអាអោនណាលួយខ្ញុំសងលុយសងចឹងហ្មងឯងម៉ូតូនឹងខ្ញុំទិញមែនថោកឯណា800ខ្ញុំខំទុកចិត្តស្ញើមិញឲ្យពូមិញចឹងឯងណាទៅសងគេណាយើងទៅសងប្រមាណណាអូនឥឡូវឲ្យតែ200មកអូយសងតែឯងអូ200សងគេទៅមិនទេរបស់អញ្ចឹងខ្ញុំក៏មិនចង់បាត់ដែរតែគាត់នៅវាបាត់ហើយធ្វើម៉េចបាទណែណែអូអរគុណណាអរគុណឯក្មួយអើយតើខ្ញុំទិញ800ខ្ញុំយកតែ200អរគុណណាដែលក្មួយឯងយកតែ200ហ្នឹងណាក្មួយខ្ញុំលាណាពូអូអរគុណឲ្យត្រឹមត្រូវណាអរគុណឯមីងអើជើញតោះអើមិនអីទេអូយឯងឲ្យគេមានចិត្តធរណាចិត្តធរណាគេយកតែ200មកតោមក300អញ្ចឹងបានថាថាយើងមនុស្សល្អធ្វើល្អជួបអ្នកល្អអញ្ចឹងអើថ្ងៃក្រោយកុំនេះតែថាទុកឲ្យគេយើងមើលគេថាទៅថាយើងមកទៅមកអើលឿននោះលឿនអីណាឆ្ងល់ហើយឯងម៉េចស្ដាប់ខ្ញុំសិនឯងបញ្ញាទៅឯណាបងប្អូនខ្ញុំមួយទៀតទៅចោលខ្ញុំឆ្ងល់ហើយអូយក្តៅហើយក្តៅទៅហោះបង្ហាញម៉ូតហើយអាហេអញណាអូយប៉ែបញ្ញាទៅចោលខ្ញុំស្ដាប់ខ្ញុំសិនមើលនេះរវាលើហេបាញ់លែវខ្ញុំប្រាប់ហើយអត់ប្រយោជន៍ប្រហែលឯងខ្ញុំប្រាប់អត់ប្រយោជន៍បើខ្ញុំរស់ស៊ីចិញ្ចឹមកូនចិញ្ចឹមឯងចិញ្ចឹមកូនចិញ្ចឹមឯងពាក់នេះឡើងស្កើអស់លីងឯងគ្មានកូនមកគ្រាប់ផងមួយថ្ងៃស្អីគេបើចុះកូនមួយនេះអាណាគេអាណាគេអាណាអ្នកផលិតអានឹងនៅហំអានឹងគាត់អង្គុយអង្គុយផលិតកូនបានហ្មងឯងអានឹងនៅក្មេងឥឡូវនេះរកបានមួយទៀតអត់ហីមកបន្ទោសខ្ញុំឯងហ្នឹងតើបន្ទោសខ្ញុំហិចខ្ញុំប្រាប់ហើយតែក្រៅហើយខ្ញុំលែងយកមួយទៀតនេះប្រាប់ហើយម៉ែកុំធ្វើចឹងឯងយកមួយទៀតទៅយកមួយទៀតឡើយទៅយកតើតើតើណែតើណែចាណានេះផ្លឹបបងអញឡូវតើឡើយណាមកមកបាទណាយកឆ្កែប្រាំងមកប្រឡែងហ្នឹងក្បាលដូចឆ្កែអញ្ចឹងតែមកប្រកាច់ឯហ្នឹងហើយមកប្រកាច់ឯក្រោមគេហ្នឹងហ៎អញមកមើលត្រីញីត្រីឈ្មោលខាំទៅមែនហ៎កញ្ញោទៅអញនឹងប្តីប្រពន្ធអញទៅថៃខ្លាំងឡើងមកចោមឡើងមកអញចោមឡើងភ្លាមមកហើយមកធ្វើអីលឹបក្បែរហ្នឹងថាណាចង់ហោមអញមកហោមសួរឡើងរួចហើយឡើយហ្នឹងអត់ជួយអើព
1 2 3អូលោកប្រលមកបាក់លោកមានសក់អលោកអលោកម៉េចណែប្រពន្ធអញឯងមកដួលឲ្យពីលើអញដួលមិញដូចធំបែកកិនប្រអមកជាកិនប្រអអូមានខ្ចប់ប្រអមកទៀតពេលឯងយកប្រអមកធ្វើអីឈួតឯនោះក៏ស្ពាយមកអាណាស៊ីប្រអឯងមកស្អុយមាត់ហ្នឹងដល់ហ្នឹងអញដួលឡើងមកទៅអីណាឡើងមកទៅអីមកធ្វើអីហ្នឹងអីមករស់អីគេហ៎ណាសូមមកអីមករស់អីមកភ្នែកផឹកឡើងលៀនភ្នែកដូចក្តាមហ៎ចំមកផឹកមកឲ្យស្វាងឯងផឹកទៅអីឯងមកចាក់ចាំងមករស់ស្រាញ់ខ្ញុំហ្មងទៅស្រួយអូនអីឲ្យទៅឲ្យមកអញទៅរួចបានឡូឯងបណ្ដៃនោះសើចទៀតខ្ញុំសើចយកទៅឯងឲ្យដៃវាហ៎ឥឡូវខ្លាំងមែនតាន់បានឲ្យដៃអញឯងណាឯងកុំនិយាយទៅលើមិញចោលមិញធ្វើឲ្យជើងអញឯងណាណែបើថាស្រឡាញ់ខ្ញុំហ៎តោះចេះស្រែកបាត់អាចើមដាច់ហ៎បើខ្ញុំយកហ៎អូឯងឯងមកឲ្យវាជឿមកវាជឿបានឯងគេទៅជឿមកអីជឿរួចទេអាញ់អេមិនអូនមកដៃហ្នឹងហ៎សុំលុយទៅរៀនម៉ែរៀនរៀនស្អីគេអញរៀនស្អីស្មោះហ្នឹងខ្ញុំរៀនគួរអូរៀនគួរចាអមកូនគេរៀនគួរម៉ោង9យប់ហ៎ហើយរៀនរងអានេះចេះអូនឯងរៀនអញ្ចឹងចេះស្អីខ្លាំងម៉ែអូនខ្ញុំចេះតែម៉ែហ៎ចេះអីបងស្រឡាញ់អូនញ៉ាកញ្ញោកញ្ញោរៀនកូនចឹងហ៎រៀនកូនចឹងហ៎ណាំងពូជបោវាល្អហើយកូនឯងឆ្លើយថាទៅរៀនអីអញ្ចឹងមែនគ្រូបង្រៀនខ្ញុំណាហ្នឹងសង្សារខ្ញុំហើយខ្ញុំឆ្លើយមកវិញតាឆ្លើយថាម៉េចកូនអូនក៏ស្រឡាញ់បងដែរអូយអញកូនកំមុំតែនិយាយភាសាចឹងគេគាត់គាត់ចឹងហើយខ្ញុំនិយាយចឹងខុសដែរម៉ែអើនិយាយចឹងវាមិនល្អម៉ែឯងបងកូនបងឯងឲ្យម្នាងរៀនបានជ្រៅជ្រះហ៎ម៉េចម៉ែឲ្យឲ្យវាថាឲ្យចឹងខ្ញុំឆ្លើយថាអូនស្រឡាញ់បងខ្ញុំថាបងឯងមើងងាយអូនមែនបាននិយាយថាបងស្រឡាញ់អូនចឹងខ្ញុំមានម៉ែមានឪអើវាមិនឲ្យនិយាយខ្ញុំមិនទៅសពកូនម៉ែខ្ញុំមិនអន់ចរិតដូចអ្នកខ្លះទេអើម៉ងអត់ខ្លះគាត់តែខ្លះណាគេមកមិត្តភក្តិខ្ញុំមកអើទៅពេលថាខ្ញុំមានម៉ែមានឪមានម៉ែមានឪបើបងឯងស្រឡាញ់ខ្ញុំមែនបងឯងទឹកស្ដីម៉ែខ្ញុំហ៎ស្ដីម៉ែស្ដីម៉ែចុះអញបានអីអញនេះចាសស្ដីម៉ែឯងចុះទុកអញទៅធ្វើអីទៅស្ដីដល់ម៉ែខ្ញុំចូលដល់ម៉ែឪហ្នឹងហើយមិនឲ្យបដម៉ែដល់ឯងអស់ពាក្យម៉ែបញ្ញត្តិទៅកាត់ខ្ញុំឆ្ងល់ឲ្យលុយមកបញ្ញត្តិទៅរៀនទៅលុយនៅក្នុងទៅយកណ៎ណាក្រោយក្រោយទាំងអស់ណាម៉ែយើងអស់កូនយកទាំងអស់យកអីយកទាំងអស់យកខ្ទេចអស់បានឲ្យចាយលើឯងឲ្យចេះណាវាបាក់អស់ហើយនោះគិតតែរឿងទៅផ្ទះដែរហើយឲ្យជប់ផឹកបានអូលបោអូវាសួរអ្នកអើយឲ្យទៅណាទៅណែអានេះឈៀមណាទៅណៃបារយៈនឹងសុយណាសុយនឹងអីថ្ងៃមុនរើសបានលុយគេ1000នៅក្នុងកបោកមានតាំងវេលខ្ទូសັບលេខអីទេទៅគេនៅប៉ោយប៉ែតអញ្ចឹងយកតើឲ្យគេអស់20រៀលដើមហ្នឹងហើយហើយមកសម្ាញ់នេះមានប្តីប្រពន្ធ2នាក់មកជិះម៉ូតូដល់មុខផ្ទះខ្ញុំនឹងគ្នាផ្ទៃពោះប្រពន្ធណានៃកូនរោគ្រុកក្រាក់គ្រុកក្រាក់ឲ្យទៅធ្លាយម៉ូតូអូហើយមកដល់អញ្ចឹងក៏ខ្ចីកង់ខ្ញុំទៅចាណាំងខ្ចីកង់ខ្ញុំទៅស្រាប់តាម៉ូតូទុកផ្ទះខ្ញុំខ្ញុំធ្វើប្រហែលទុកអាមុខផ្ទះកលៀតហ្នឹងបាទបាទដល់ជាអាចង្រៃណាវាយកអាម៉ូតូនឹងបាត់ទៅប៉ណ្ណាប៉ណ្ណាម្ចាស់ម៉ូតូគេគេចិត្តធွာដែរបាទម៉ូតូទិញ800ឲ្យខ្ញុំសងតា200ឯងអូចឹងចាំថាបើទៅបងឯងទៅប៉ុនជួបបងជួបប៉ុនអូចឹងឯងពុនពោះធំឯងពុនពោះធំតែយើងជួយអាសាគ្នាទៅប៉ុនគេយល់របងឯងគេយក200វាធូរនេះធូរឯងធូរឯងបើទៅណាពោះស្អាតទៅណាកៅពីរបងឯងស្អាតទេខ្ញុំប្រាប់ដំណឹងសើយផងខ្ញុំទៅវិញហើយចឹងថ្ងៃមុខថ្ងៃក្រោយណាកុំឲ្យបាក់ទៀតណាបងខ្ញុំលាទៅដែរណាណាកុំអាឈប់ផឹកឈប់ស៊ីអីណាយើងផឹកមិនពេកហើមមុខហើមមាត់ឲ្យណាក្មួយអាយរបងខ្ញុំតើចុះខ្ញុំផឹកហើមមិនហ្នឹងរបងអាចផឹកហើមជាខ្ញុំទៀតខ្ញុំអត់ហើមទេក៏យ៉ាងឯងអីហើយចឹងណាចឹងបានថារឿងសយមកឡើងឈុំមកនិយាយគ្នាយីរឿងសយចឹងឯងមើលមិនឃើញយើងមើលអត់ឃើញឯងមិនចេះតែថាទេបងទ្រាំទៅអូនអូយទ្រាំទៅអូនអូយឈប់ពោះខ្លាំងណាបងអូតែបាទបាទម៉ូតូហ្នឹងធ្លាយធូតូធ្លាយមិនគេដឹងតែមកហ្នឹងខ្ចីកង់ណាអើយជួយដឹងលឿនម៉េចពុនខ្ញុំជឿពោះណាអេខ្ញុំដឹងហើយប្រពន្ធជឿពោះហើយតូធ្លាយណាខ្ញុំផ្ទះខ្ញុំមានកាក់ខ្ញុំអូគាត់ដឹងមុនណាគាត់ចាក់បត់ចខោខ្ញុំខ្ចីកង់តិចប្រហែលប្រហែលស្លេកយាយមិនពុនហ្នឹងជឿពោះកើតឡៅហ្នឹងណាកើតឡៅហ្នឹងបើចាញ់ជើងមកប៉ុណ្ណេះហ្នឹងអូចឹង
นายกวนนัดคณีเนี่ยโอ้ยชุดตัวไอ้ไก่กองติดมั้งยกกองแมนเอาหมอเอาจำแปลนะจำแปลให้สมพญามาโตนังโตกรุบไข่ไอ้จ้าทุกไข่ไอ้พญาโตตรงนั้นไงนะโอนลืมประมาณอันนัดนะโอนไอ้บองคุณเนี่ยจังๆบองอันนัดมองนายโอนยอหมอโอนจีหมอโอนจีคุณนายจัดทัวโอนแล้วยศสาวสาวเต้าเอ็มโตเอ็มโตตุ๊กสาวนังไงโอ้ตุ๊กสาวเอาจีไอ้ยังมาปุ่นนะสวนบัวนักบ้านังไงยังมาไปแพร่ไปยังมายมโตยังไงเลยปุ๊บไปไอ้กุยใจเนี่ยไอ้เฮ้ยไอ้เฮ้ยไอ้ดูสเลกยีปรับมันนั่งจังอ่ะปรับนั่งไอ้ดังไอ้แต่อยู่กับอาท่ามาเถื่อนกลางดียังใส่ใส่กันเถื่อนกลางซะมาโตไอ้ตีหน้ามันไอ้เมาจับเตะจับเตะมันเมียนานเอ้ยลื้อลื้อรุนอุ้ยเฮ้ยยอดแต่สู้หมอนนั่งเจ๊สเลยมาปราบยืนดังมนต์ใจเตี้ยนั่งเมาไปแล้วอ่ะแล้วก็ไปละมองใครปราบยืนมนต์ก็อาดังซะเมาไปแล้วอ่ะยังติดเจ็ดกระดอลหกโจมกุ๊กปุ๋ยจับมือกินเมาแล้วเมาแล้วเมาแม่มาโอ้ขมุยไม่เลื่อนมาอ้อนโอ้ยชื่อโอ้ตะมันติ้งให้เลื่อนมาอ้อนเลื่อนมาหืมชื่อตะมันติ้งชื่อโอ้มาจ้ามาชื่อปัวกันชื่อปัวเอ้ยนี่เสียดเนี่ยเสียดนั่งไงเสียดโซนั่งไงชื่อปัวบอดจึงจังอ๋อคนน่ะอ้อนนะให้เจ้ามันมือไอ้เก้าไอ้ตำเต๋าดังไงดังใครเต๋าเมื่อไงไงกระทำกระสุนไอ้เนจ้าไปไอ้ตั้งไงเนี่ยสมบัติมือคืออ้อนสมบัติสมมาโตสมโตไอ้เต๋าจอมไอ้ตุกนั่นนั่งแต่น้าไอ้มาโตขึ้นมาตอนมันปะปอตนาได้ตกแต่นั่งไวจะโตนั่งไหมเนี่ยเต๋บองโตย่ำหน้าหนาบองเต๋ย่ำตกแต่นั่งได้เหมือนย่ำไวแต่เธอการบ้าบ้าไหมอ๋ออ๋อละบ้ามาโตย่ำนั่งติงบ่มใบเลยแล้วซองตะปีเลยมั้งโตทำไมได้นะอ๋อซองปีเลยมาย่ำมาปอนไหนมาโตน้องบอกตามอมสมานุภายจะตำไลมาปอนเต๋ยซ้อมไหมเนาะนั่งแต่มาปอนแมนมาปอนแมนบอกไอ้เพลียอะไรแต่ไทยยังชื่อปัวมั้ยอะไรปุ้นชื่อปัวเนี่ยเราซองมาปวนเรามาปวนเอาน่ะแล้วจังเราจังสู้ไอ้ยอมมาโตอ่ะยอลุยอันนั้นยอตังลุยยอตังมาโตยุดทันลุยเด้อมาไม่ตังลุยบ้านเลยตังลุยอ๋อจังเราจับแพลนที่เฝ้าลุยมาคลางนี้เด้อคลางนี้ไอ้คลางไอ้ไอ้รุดตอนนั้นอ่ะจับมานะไอ้จับมาโอ้มาตังลุยเงียบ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 เลิกเงียบปุ้นปุ้นโทมัยนั่งไอ้ปุ้นโทมัยโกงปุ้นโทมัยแต่ได้สั่งเนี่ยปุ้นโทมัยกุยกุยกุยบ้าชื่อปุ้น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 ไอ้เจ๊เบอร์ชื่อปุ้นไอ้เจ๊ไอ้เบอร์ไอ้ใช่ใช่ใช่อ๋อคนนั้นอะบ้องสมานจะปั้งตุ๊กกลมไอ้คนเบอร์เลยจิ้มแซ่บเนี่ยเลยกิสเบอร์สั่งใส่แกไอ้สั่งแต่หมดสัญญาไอ้เจ๊โกโก้สัญญาจ้าทั้งนั้นเมื่อโกโปทงใส่แกเมื่อนี่นี่นี่นะไอ้เขาจะไอ้เนี่ยไอ้ขนาดไอ้ขนาดไอ้เด็กขนาดไอ้เด็กจะบอกขนาดไอ้เด็กไอ้น้อยขนาดไอ้เด็กลูกบอลลูกจัดการบ้าเพื่อนกับปุ๊กยำตามนาปุ๊กวัดอยู่ไหวนะจ้างบ้าตาเธอจังหวัดโรซี่ไอ้กี้ไอ้เคยตาบกอคนบ้าจักรกี้นะจ้าไม่ไม่เก็บดังเอาให้ไงมึงไปกันแล้วยืนกอสร้างสำนองเรื่องนะบ้าจูนเตอร์กลากาจัดการเนี่ยตะลุ่มเนี่ยตะกลายจะบ้าแล้วแกมีฉบับมีรัวภายมาบ้านยำกบโอนกบโตสำราญยำกาวนังกุ๊กบาทออกคนชิบเลียบาทสมกุลตะกรงกบพลายสีไปไอ้เดี๋ยวบ้านไปรอชิโนฟิวส์